ណាមផ្លែសាច់ដែលក្រោយពីវះកាត់ឬក៏ក្រោយពីរបួសដែលរបួសនានាក្រោយពីរលាកបញ្ហាធ្វើឲ្យមានការលមាស់មានការឈឺហើយជាពិសេសនោះតកតងមួយសម្រស់អ្នកជំងឺគាត់មានអារម្មណ៍មិនសប្បាយចិត្តហើយកើតទុក្ខឬក៏ stress ដោយសារតែស្នាមផ្លែនេះឯងវិធីព្យាបាលមានពីរគឺអាចចាក់ថ្នាំដើម្បីបំបត្តិវាឲ្យវារៀបឲ្យវាទន់ឲ្យវាបាត់លមាស់បាត់ឈឺមួយខែយើងចាក់ម្ដងហើយចាក់4ទៅ5ដងទៅបានផលល្អជំរើសមួយទៀតគឺយើងជាកាត់វាចោលទៅយើងដេរតម្រឹមថ្មីវិញហើយដេរជិះប្រកបជិះរលាយដេរជិះខាងក្នុងអត់ដេរខាងក្រៅទេអញ្ចឹងកុំទ្រាំទៀតអីណាអាចតាក់ទងជាមួយនឹងខ្ញុំដុកទ័រលីបទពិសោធន៍18ឆ្នាំនៃជំងឺវះកាត់នៅពេទ្យកុមារណាចាចូលតាមខ្លោងទ្វារផ្សារជោគមាសខណ្ឌសែនសុខ